ដោយមានបញ្ហាមួយបានផ្ទុះឡើងកាលពីពេលថ្មីៗនេះទៅលើក្រុមគ្រួសារលោកតាចាប់ដោមអាយុ65ឆ្នាំដែលមានជំងឺប្រចាំកាយខ្វិនជើងខ្វិនដៃសម្រាប់នៅនឹងកន្ទេលដែលមានប្រពន្ធឈ្មោះអ៊ុនឆាត់ ជួយឃុំកន្ទួតស្រុកស្វាយលើដើម្បីធ្វើការបកស្រាយបំភ្លឺឲ្យអស់នៅមន្ទិលសង្ស័យទៅលើថ្នាក់ដឹកនាំកំពូលដែលលោកតាចាប់ដោមជាជនពិការមានជំងឺនិងមានស្មារតីភ្លេចភ្លាំងមិនប្រក្រតីខ្លះខ្លះផងនោះបានធ្វើឲ្យគាត់មានប្រសាសន៍ប៉ះពាល់ដល់កិត្តិយសកិត្តិនាមរបស់លោកជំទាវម៉ែនសំអនឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងទំនាក់ទំនងជាមួយរដ្ឋសភាប្រសិទ្ធភាពនិងអធិការកិច្ចតែធៀបពិតនោះការឧបត្ថ
4 ម្សិលមិញនេះលោកឈួនហុកក៏បានមានប្រសាសន៍ជម្រាបដល់លោកតាដោយបានបញ្ជាក់ថាការជួយឧបត្ថម្ភថវិកាដល់ក្មួយស្រីដោមវិជ្ជការដែលកំពុងសិក្សានេះបានឧបត្ថម្ភចាប់ពីថ្ងៃទី 9 ខែមិថុនាឆ្នាំ 2012មកម្លេះពុំបានសន្យាថាជួយឧបត្ថម្ភ គាត់ចាប់ពីខែសីហាឆ្នាំ2016នោះទេគឺឧបត្ថម្ភក្នុងមួយឆ្នាំតែ6ខែនៅក្នុងឆ្នាំ2012និង2013តែប៉ុណ្ណោះលោកក៏បានបន្តទៀតថាការដែលលោកតាពីការរូបនេះគាត់មិនមានសតិស្មារតីមិនចងចាំខ្លះៗនោះនៅពេលកន្លងមកលោកតាបាននាំយកប្រាក់ឧបត្ថម្ភនេះមកប្រគល់ជូននៅទីស្នាក់ការឃុំជួនកាលប្រពន្ធឬកូនទៅយកមិនដែលយកមកប្រគល់ឲ្យដល់ផ្ទះនោះទេ លោកឈួនហុកក៏បានបញ្ជាក់ឲ្យដឹងថាចំពោះការនិយាយផ្ទាល់តាមទូរស័ព្ទជាមួយលោកជំទាវឧបនាយករដ្ឋមន្ត្រីម៉ែនសំអនព្រមទាំងឃើញមុខគ្នាផងនោះគឺវាមិនពិតប្រាកដឡើយតែបើលោកធ្វើការទំនាក់ទំនងតាមទូរស័ព្ទទៅលោកជំទាវនោះចំពោះមុខគាត់នោះគឺបាននិយាយពិតប្រាកដមែនតែចំពោះទូរស័ព្ទដែលមើលឃើញរូបនោះក៏មិនពិតប្រាកដផងដែរហើយទាំងនេះ គឺជាការភ្លេចភ្លាំងស្មារតីខ្លះៗរបស់គាត់ទេព្រោះអីរាជរដ្ឋាភិបាលកម្ពុជាមិនអនុញ្ញាតឲ្យប្រើប្រាស់ទូរស័ព្ទមើលរូបគ្នាឆ្លងឆ្លើយឃើញឡើយនាពេលបច្ចុប្បន្ននេះម្យ៉ាងទៀតការសន្យានេះមិនមែនជាលោកជំទាវឧបនាយករដ្ឋមន្ត្រីនោះទេគឺរូបលោកជាអ្នកសន្យាដោយមើលឃើញស្ថានភាពក្រុមគ្រួសាររបស់ក្មួយស្រីដោមវិជ្ជការនេះមានទុកលំបាកដោយមានឪពុកពិការមានជំងឺនៅនឹងកន្ទេល ទើបរូបលោកបានទ្រុសាប់ទៅជម្រាបលោកជំទាវឧបនាយករដ្ឋមន្ត្រីស្នើសុំការផ្ដល់ឧបត្ថម្ភដើម្បីទ្រទ្រង់ជីវភាពក្រុមគ្រួសារនេះនិងឲ្យបានក្មួយស្រីបានចូលសិក្សារៀនសូត្របន្តបានហ្នឹងគេដូច្នេះករណីដែលកើតឡើងមកនេះគឺពុំបានពាក់ព័ន្ធទៅនឹងលោកជំទាវឧបនាយករដ្ឋមន្ត្រីម៉ែនសំអនឡើយហើយការសន្យាជួយឧបត្ថម្ភដល់កុមារីម្នាក់នេះក៏ត្រូវបានចប់សពគ្រប់ចាប់ពីពេលនេះផងដែរចំពោះនៅពាក្យសម្ដីរបស់លោកតាចាប
ហើយក៏ពំដឹងពីការផ្ដល់ថវិកាកូនស្រីរបស់គាត់ចាប់ពីខែណាមកដែរក្នុងនោះដែរលោកឈុនហុក មានការអាណិតអាសូរដល់ក្រុមគ្រួសារនេះក៏បាននាំយកនូវគ្រឿងឧបភោគបរិភោគនិងថវិកាចំនួន 300,000 រៀលជូនដល់គ្រួសារពីការនេះផងដែរ